សួរទាំងអស់គ្នាខ្ញុំខាន post យូរហើយប៉ុន្តែថ្ងៃនេះខ្ញុំមកវិញជាមួយនឹង English tip មួយទៀតខ្ញុំឮមនុស្សជាច្រើនបកប្រែពាក្យខានស្អែកទៅជា next tomorrow ប៉ុន្តែអង់គ្លេសអត់មានពាក្យ next tomorrow ទេដែលមានអ្នកណាដឹងអត់ថាពាក្យខានស្អែកយើងបកប្រែយ៉ាងម៉េចខានស្អែកយើងបកប្រែទៅជា the day after tomorrow ខ្ញុំដឹងថាវារៀងវែងតិចវាអត់ស្រួលដូចខ្មែរមានតែពាក្យខានស្អែកខ្លីហើយស្រួលនិយាយប៉ុន្តែអង់គ្លេសត្រូវតែនិយាយថា the day after tomorrow ចឹងបើសិនជាយើងគិតជាខ្មែរវិញអានឹងមានន័យថាថ្ងៃបន្ទាប់ពីស្អែកប៉ុន្តែអង់គ្លេសត្រូវនិយាយបែបហ្នឹង the day after tomorrow នេះជាឧទាហរណ៍ I will post another lesson the day after tomorrow ចឹងបើយើងគិតជាខ្មែរអានឹងមានន័យថាខ្ញុំនឹង post មេរៀនថ្មីខានស្អែកអូខេអញ្ចឹងខ្ញុំសង្ឃឹមថាយើងយល់ទាំងអស់គ្នាបើសិនជាមានសំណួរអាចសួរនៅក្នុង comment សូមជួយ like follow ហើយនិង share អរគុណច្រើន